តែសម្លឹងមើលបញ្ហានឹងរោគឬកលវាឲ្យឃើញហើយយើងនឹងឃើញពេលជាមួយគ្នាគឺដំណោះស្រាយនៅពេលដែលយើងឆ្លើយតបទៅនឹងឬកលនៃបញ្ហានឹងការទំនាក់ទំនងផ្សេងៗនឹងវាជាកត្តាជួយរួមសំគ្នាមិនអាចខ្វះបានទេ